សូមគោរពជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាឈ្មោះជាតារាល្បីពិតមែនតែខាត់សុខីមបែរជាចូលចិត្តជីវិតសាមញ្ញបែបនេះទៅវិញបាទប្រិមិត្តរបស់យើងលោកប្រកាសជាបានស្គាល់អ្នកនាងខាត់សុខីមចេះជាមិនខាននោះទេប្រកាសជាតារាពហុជំនាញដ៏ល្បីមួយរូបនៅក្នុងប្រទេសនៃចក្រកម្ពុជាមិនថាតែបាទជាលក្ខណៈសម័យបុរាណបាទឬក៏ចម្រៀងលក្ខណៈប្រពៃណីក៏បាទអ្នកនាងខាត់សុខីមអាចធ្វើបានដែរមិនត្រឹមតែប៉ុណ្ណោះខាត់សុខីមពិតជាល្បីឈ្មោះបាទខាងរកស៊ីអចលនៈទ្រព្យទៀតផងដែលខាត់សុខីមបានចូលហ៊ុនជាមួយនឹងលោកបាទឆៃវរៈជតគឺជាតារាចម្រៀងដ៏ល្បីដូចគ្នានៅក្នុងនោះបាទខាត់សុខីមគឺតែងតែបង្ហាញនូវភាពបាទស្រែស្រែបាទគឺលក្ខណៈសាមញ្ញសាមញ្ញទោះបីជាខ្លួនខ្លាចទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភក៏ដោយក៏មិនភ្លេចអំពីអតីតកាលរបស់ខ្លួនដែលធ្លាប់លំបាកហូបក្ដាមខ្ចងផងដែរបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like អ្នកនាងខាត់សុខីមដែលជាតារាស្រីពហុជំនាញជើងចាស់មួយរូបក៏ពិតមែនតែប្រជាប្រិយភាពរបស់នាងនៅតែមានភាពខ្លាំងក្លាថែមទៀតផងចំណែកឯតារាដែលជាแฟนមកគ្រប់ស្រទាប់វណ្ណៈតែម្ដងដែលគាំទ្រនាងក្រៅពីគេឈ្មោះនៅក្នុងវិស័យសិល្បៈខាត់សុខីមបានធ្វើឲ្យមហាជនចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើវិស័យគ្រួសារពោពេញទៅដោយបសុភ័ក្រមង្គលជាមួយនឹងកូនប្រុសស្រីនិងស្វាមីវ័យក្មេងចេះយល់ចិត្តគ្នាបាទថ្នាក់ថ្នមបីបបបំពេអូនបងពេញពេញមាត់មានការបាទយល់ចិត្តគ្នាច្បាស់លាស់ប៉ុន្តែផ្ទុយទៅវិញកាលពីមុននេះបន្តិចតារាស្រីបាទវ័យជាងពាក់កណ្ដាលរូបនេះបានធ្វើឲ្យមិត្តនៅក្នុងបណ្ដាញទំនាក់ទំនងបានមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីបានបង្ហោះរូបភាពជាច្រើនសន្លឹកនៅលើទឹកដីស្រុកកំណើតអមដោយភាពសាមញ្ញនិងមានអត្តន័យបំផុតដែលនាងតែងតែប្រាថ្នាចង់បានជីវិតសាមញ្ញៗនៅស្រុកស្រែបាទបែបនេះនៅក្នុងពេលអតីតកាលរបស់នាងដែលនាងធ្លាប់តែជាអ្នកស្រែជាមួយនឹងគ្នានេះផងដែរខាត់សុខីមបានថតរូបជាច្រើនសន្លឹកជាមួយនឹងក្រុមគ្រួសារថែមទៀតបាននឹងថែមទាំងរំលឹកនៅស្នាមញញឹមយ៉ាងស្រស់ស្រាយបាទជាពិសេសខាត់សុខីមធ្វើឲ្យแฟนពេញចិត្តស្ដោកដែលចេះសម្របខ្លួនចង់បានជីវិតបែបធម្មតាបែបនេះមិនចេះលេងរឹកបាទលេងពីទូបីជាខ្លួនជាតារាល្បីបើខ្លាចទៅជាអ្នកមានដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភបើទោះជាយ៉ាងណាក៏ដោយខាត់សុខីមនៅតែមិនភ្លេចបើអំពីអតីតកាលរបស់ខ្លួនដែលធ្វើឲ្យបើអ្នកគ្រប់គ្រងរបស់នាងពិតជាមានការសប្បាយចិត្តបន្ទាប់ពីតារាស្រី13ឈ្មោះរូបនេះបើធ្វើជាលក្ខណៈសាមញ្ញៗដូច្នេះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា